រឿងរដ្ឋកាលៃប្រែនបណ្ឌិតថាក្នុងអតីតកាលក្នុងការនៃព្រះមេបរភិទ្រង់ប្រណិយមថាកស្សបៈស្រីម្នាក់សម្បូរដោយសិលនិងអាចារ្យមានកល្យាណមិត្តជាទីបង្អាស្រ័យជ្រះថ្លាក្រៃលែងក្នុងព្រះសាសនាបានសាងអវាហគូគួយគុណទុកមើលកន្លែងមានជញ្ជាំងសសរចិន្តានិងផ្ទៃដីដ៏វិចិត្រ ដែលចែកទុកដោយល្អនិមន្តភិក្ខុទាំងឡាយឲ្យអង្គុយក្នុងអវាសនោះអង្គាសដោយអាហារដល់ប្រណិតហើយវេរថ្វាយដល់ភិក្ខុសង្ឃសម័យតមកស្រីធ្វើការលកិរិយាហើយការជាវិមានិកប្រែអាស្រ័យស្រះឈ្មោះរដ្ឋការៈត្រង់ភ្នំខេមពៀនដោយអំណាចបាបកម្មឯណានិមួយដោយអនុភាពនៃបុណ្យ ដែលនាងប្រគេនអវាសដល់សង្ឃវិមានដែលសម្រេចដោយរតនៈគ្រប់យ៉ាងធំទូលីដោយជុំវិញគួរជ្រះថ្លាគួរជាទីត្រេកអរនៃចិត្តក្រៃលែងល្អដូចនន្តនៈវត្តបានកើតឡើងដល់នាងក្បែរស្រះបោខរណីហើយនាងក៏មានពណ៌សម្បល់ដូចមាសមានរូបល្អក្រៃលែងគួរពេចប្រមល់មើលគួរជ្រះថ្លាស្រីនោះជានាងវាចាបរោះ សាយតពៈសម្បត្តិក្នុងទីនោះកាលនាងមិនមានបរិសុទ្ធនៅក្នុងទីនោះអស់កាយុក៏កើតជាដីមានណាយនាងពិចារណាហើយគិតថាអបាយនេះប្រើបានទើបបេះផ្លែស្វាយទុំដែលជាទឹកបោះចូលក្នុងស្ទឹងពាក្យទាំងអស់ក៏បីជ្រាបដោយនៃដូចពលមកហើយក្នុងរឿងកណ្ណមុឌ្ឍប្រែនោះឯងក្នុងរឿងនេះមានមាននបនៈជានាក់នគរពេរិនសី ឃើញផ្លែស្វាយមួយក្នុងបណ្ដាផ្លែស្វាយទុំទាំងនោះក្នុងស្ទឹងកុងគាការពិចារណាទីមករបស់ផ្លែស្វាយទៅទៅកាន់លំនៅរបស់ស្រីនោះដោយលំដាប់បានឃើញស្ទឹងទៅកាន់លំនៅរបស់ស្រីនោះដោយទំនងនោះស្រីនោះឃើញដូច្នោះទៅនាំទៅកាន់លំនៅរបស់ខ្លួនធ្វើបដិសន្ធារៈ ហើយឲ្យអង្គុយបរោះនោះឃើញការបរិបូរណ៍នៃលំនៅរបស់នាងការនឹងសួរទៅពលគេថាទាំងនេះថាបពិតនាងទេវីមានអានុភាពច្រើននាងឡើងកាន់វិមានមានសសរកែវពីទូដល់រងរឿងភ្លឺភ្លេងភ្លឺភ្លេងវិចិត្រដោយរតនៈច្រើនយ៉ាងហើយនៅក្នុងវិមាននោះដោយព្រះចន្ទក្នុងថ្ងៃ15 នៅក្នុងផ្លូវជាគន្លងរបស់ខ្លួនទាំងសម្បល់របស់នាងសោប្រកាសស្មារតីមាសមានសភាពពងពួរគូឲ្យរមិលមើលក្រៃពេកបបិតនាងមិនមានគេផ្ទំបាននាងគង់លើបល្ល័ងដល់ប្រសើរបំផុតនាងនៅតែម្នាក់ឯងនាងមិនមានប្តីសោះឯស្រះបោកកណៃទាំងឡាយរបស់នាងនេះមានកម្រងផ្កាច្រើនយ៉ាងមានផ្កាឈូកសច្រើនឲ្យជុំវិញ រយរីជុំវិញដោយគំតិចនៃមាសទាំងឡាយភក់នឹងចោកក៏មិនមានក្នុងស្រះបោខរណីទាំងនោះសម្បីហងទាំងនេះគួររំលឹកមើលគួររីរីនិចិតក៏ហែលក្រឡឹងលើទឹកសំសំការហងទាំងអស់មានសម្លេងមូលដូចជាសម្លេងកកនៃស្គរទាំងឡាយប្រជុំគ្នាបន្លឺឡើងនៅសម្លេងដល់ពីរោះ នាងជាអ្នកមានយុះរងរឿងដល់យុះឈប់អាចលឺទូបបិទនាងមានរោមនៃខ្មៅវែងងោនាងសើចនាងពលនៅពាកចិត្តទីស្រឡាញ់មានសម្បល់សពអវយវៈរងរឿងក្រៃពេកពីមាននេះប្រសច្ចៈធូលីតាំងនៅលើផែនដីរៀបជាអូសៀននាងទំរេនិងសិរីរីរីឲ្យចម្រើន បពិតនារីគួររំលឹកមិនថោកទាបខ្ញុំប្រាថ្នាដើម្បីរីរីក្នុងវិមានជាទីរីរីនេះរបស់នាងជាមួយនឹងនាងការមានលោកពុយនេះហើយនាងវិមានកៈប្រែនោះការនឹងឆ្លៃពាក្យរបស់មាននោះទៅពលគេថានេះថាអ្នកចូលធ្វើនឹងកម្មដែលឲ្យផលក្នុងឋានទឹកនេះទាំងចិត្តរបស់អ្នកសោតក៏ចូលអន់ទៅក្នុងឋានទឹកនេះ លោកអ្នកធ្វើនឹងកម្មដែលគួររីរីក្នុងស្ថានទឹកនេះហើយទើបអ្នកបាននៅខ្ញុំជាស្រីមានកម្មតាមប្រាថ្នាដោយប្រការយ៉ាងនេះមានលោកបានស្ដាប់ពាក្យរបស់នាងវិមានកៈប្រែនោះហើយចេញអំពីទីនោះ
thơ can đàn đầy mình đúng tăng chất đông con tục nông tin đúng thơ phân nhận cam đại ca đám bí chất đúng mình dù bình mà thơ can là kệ đi ra hay ca nâng vị miền đúng chỗ đó lập hiếp chia xâm lạnh chia mùi niên vị miền này cạn rèn đúng cao chôn từng lúc xoay tập vẹn xâm bản khăn nông vị miền đúng ốc ca dù dần đi bố ốc cam bố rõ có thơ ca là kệ đi ra tờ tại sao trái bố phân nhận cam rồi bọc luôn đó là khi ta xâm bản tớp nâu đó ra ở ai dục nông vị miền lúc ở ca mối bột thân tờ rạng cả phần viên bật hiện nơi dương tương lai trông cạn lạc nông lộ trông bật cạc thông chạc đào bò bò cũng nông vọt chết đập bồn đoài đồng nam xa máy thay mối phần hà mô kê liên lật thể cha đập tớ lớp nông khơi vị miền nâng liền vị miền nâng cạn bạc lúc tớp xu đoài kia thá chết đàm thà vị miền miền xo xo cao vị tù đo rong rương plu play đủ chân nét ai niêng vị miền nâng cạn bạc lúc ban bộ bật vọt rồi bọc luôn đừng ở đó bởi đêm hà mộ cơ liên lật thế tăng ám vị đàm đoài cho bởi thế rạ bán sẽ đập đủ chân nông mộ căn nâng cầu xa vật thầy krap cung tu đó bởi miền bật phía bởi miền bật phía trông phơ rừng lúc ai chìa át thúc bạc tế hạ trông xâm đánh thua đọc bòi đất sạch nay bà chung cũng nghe hai mà hai chuẩn bán sẽ đạp được chân hồ hai chỉ nhận tới đây ở nông khô cư vô nhận cám miền tiên trị đám đoài bà cao được chân này chóp rốt thạc ca đi bà rát đi bày sông ạ nằm mô tình.